ឧបត្ថម្ភដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិស្មាតជីវិតរស់រវើកសូមស្វាគមន៍កម្មវិធីប៊ូក្របាយទី1ទឹកប្រាក់1លានរៀលឈ្លីមេរីយ៉ាពេល1នាទីសូមចាប់ដើមកាត់ចំណុចនេះខុសចោលខ្ញុំគិតថាប្រព័ន្ធព្រះអាទិត្យចាខ្ញុំគិតថាខ្សែពណ៌ខៀវពណ៌ខៀវខុសហ៎ចាពណ៌ខៀវបាទអញ្ចឹងបងប្អូនកាត់7ភពចោលអូខេពណ៌ខៀវຕົកចិត្តទេត្រឹមត្រូវអបអរសាទរបាទអូខេបន្តបូនកាត់8ភព9ភពឬ10ភពចោលខ្ញុំគិតថាចម្លើយខុសបន្តគឺ10ភព10ភពចឹងកាត់ពណ៌បៃតងបឹបអូខេមើលមុខភ័យហើយត្រឹមត្រូវអូបងសាទរបាទនៅសល់តែ2ទេឈឺលីមានពេលច្រើនណាបងអូនអាចមានពេលគិតបាននៅ20វិជាង8ភពឬ9ភពខ្មោចផ្ទុះឈឺលីណាខ្ញុំគិតថាខ្សែពណ៌លឿង8ភពគឺជាចម្លើយខុសអូនកាត់ចោលពណ៌ខ្ញុំធ្វើទៀតអត់ចម្លើយយើងអអស្អបអស្អតយេបាទអូខេសូមជម្រាបទាំង3នាក់តកោឈីវអបអសាទរនៅពេលនេះបងស្រីឈីលីបានទឹកប្រាក់1លានរៀល